អ្នកជំនាញជាទីគោរពនៅក្នុងបົດសំភារមួយអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានលើកឡើងថាលោកខាងលិចប្រើប្រាស់អ៊ុយក្រែនដើម្បីចាប់បដិកម្មសង្គ្រាមអ៊ីនធឺណិតប្រឆាំងនឹងរុស្ស៊ីខណៈប្រទេសរុស្ស៊ីបាននឹងកំពុងប្រឆោមនិងគម្រិតដែរមិនធ្លាប់មានក្នុងការឈ្លានពានតាមអ៊ីនធឺណិត ទីភ្នាក់ងារព័ត៌មានរេណូវស្ទីបានរាយការណ៍ដោយដកស្រង់សម្ដីអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Oleg Sirob Molotov ថាប្រទេសលោកខាងលិចបាននិងកំពុងប្រព្រឹត្តអុខ្រែនធ្វើជាកន្លែងបើកដំណើរការវាយប្រហារតាមអ៊ីនធឺណិតប្រជាជនក្នុងប្រទេសរុស្ស៊ីនឹងការសាឡាងបច្ចេកវិទ្យាសង្រ្គាមតាមអ៊ីនធឺណិតថ្មីនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃពុធទី28ខែធ្នូឆ្នាំ2022នៅក្នុងបົດសម្ភាសន៍ជា អ <gkaha> ីរីអាណូវស្ទីលោកស៊ីរ៉ូមូលូតូវបាននិយាយថាភ ieck ច្រើននៃការវាប្រហាតាមអ៊ីនធឺណិតប្រជាជនរុស្ស៊ីត្រូវបានចាប់ផ្ដើមពីទឹកដីនៃសហភាពអឺរ៉ុបរដ្ឋសមាជិកណាតូក៏ដូចជាអ៊ុយក្រែនផងដែរលោកស៊ីរ៉ូមូលូតូវបាននិយាយថាប្រទេសនេះអ៊ុយក្រែនបានប្រែទៅជាមូលដ្ឋានសម្រាប់លោកខាងលិច ដើម្បីអនុវត្តប្រតិបត្តិការវិលុកនិងសារឡងការអភិវឌ្ឍតាមអ៊ីនធឺណិតលោកក៏បានកត់សម្គាល់ផងដែរថាប្រទេសរុស្ស៊ីបាននឹងកំពុងប្រឈមមុខនិងកម្រិតដែរមិនធ្លាប់មានពីមុនមកនៃការឆ្លៀនពៀនតាមអ៊ីនធឺណិតលោកបានបន្តថាក្រွမ်းតែនៅឆ្នាំ2022តែ1កុដចំនួននៃការវាយប្រហារតាមអ៊ីនធឺណិតប្រជាជននឹងរុស្ស៊ីបានកើនឡើង80%